បើមិននិយាយភ្លៀងអត់មានទេបើទូបង្គំមិននិយាយសន្សើមក៏លែងមានដែរអញ្ចឹងគាត់ហើយនឹងពាក្យគាត់គឺជាកូនសោនៅក្នុងការដោះទឹកភ្លៀងនិងសន្សើមបាទនេះគឺជាអ្វីហើយតមកទៀតនៅចាប់ប្រាំងពីខ2ទៅព្រះឲ្យអេលីយ៉ាបានធ្វើដំណើរទៅកាន់ជ្រោះកេរីតដែលនៅភាគខាងកើតបាទនៅទីក្រុងហើយជាមួយគ្នាបាទនៅជិតទន្លេយ៉ូដានតើព្រះឲ្យគាត់ទៅទីនោះធ្វើអីសុំចាំអេលីយ៉ាមិនមែនជាពូជពងហោរាទេអេលីយ៉ាមិនមែនជាពួកលេវីទេអេលីយ៉ាក៏មិនមែនជា noble family ណាមួយគាត់គ្រាន់តែជាមនុស្សធម្មតាដែលជាអ្នកស្រឡាញ់ជាអ្នកគោរពជាអ្នកកោតខ្លាចព្រះជាម្ចាស់ដែលព្រះ raise up គាត់ឲ្យទៅជាមហាហោរានៅលើស្ដេចបាទនៅលើពួក noble បាទនៅលើពួកលេវីដែលមានតែឈ្មោះតែអត់គោរពកោតខ្លាចព្រះជាម្ចាស់ដូច្នេះព្រះត្រូវការ train គាត់ព្រះអង្គបញ្ជូនគាត់ទៅជ្រោះកេរីតដើម្បី train បាទ Kerit មានន័យថា cut off បាទ cut off អីគេបាទពាក្យថាកាត់ចេញឬញែកចេញ separation បាទដែលជាឈ្មោះរបស់ផងជ្រោះ Kerit ព្រះចង់រំលឹកទៅដល់អេលីយ៉ាឯងត្រូវបានញែកឯងត្រូវបានកាត់ចេញពីមនុស្សធម្មតាមកធ្វើជាអ្នកស្រឡាញ់ជាអ្នកគោរពជាអ្នកកោតខ្លាចដល់ព្រះយេហូវ៉ាឥឡូវនេះជាកម្មសិទ្ធិរបស់ផងព្រះអង្គត្រូវញែកចេញឯងត្រូវរៀនចុះចូលរៀនគោរពរៀនស្ដាប់បង្គាប់ហើយព្រះបានប្រើសត្វក្អែកឲ្យមក train គាត់លោកនេះក្អែក